ចង់ជិះរត់អីចាំរាប់បានអាចជិះរត់ងាប់អស់ពីជិះរត់ដងជិះងាប់ដាត់ចាំហូបដាត់បងអូយបកកែបងនេះលាងមកតិចតិចឆាតឆាតតិចតិចនេះអត់ដល់ហើយអូខ្ញុំគិតឯងមើលបងគួយពូយកទៅទៅតាមពូវាទៅថងទៅពូថោតទៅពូពូបងអូម៉ាយអាដាច់ជើងបងពីមកវិញមកដូចចង្រិតមកដូចចង្រិតមកដូចចង្រិតអីចង្រិតកោះមែនអ្នកបកប្រែប្រកាយទឹកមិនចេញមករុនវាចឹងបងអូនឯងបងអូនឯងខ្ញុំមកតែអីទៅវិញគូយន់នេះតិចបាទមើលមុខអ្នកបកកែតទីលោតថតមកតាមនាងថតដល់នឹងទៀនណារុនពូក៏ចាក់តែគីនោះពូនៅខាងនោះនោះThank you.
បានទេបាទអឺជីតបិទងាយខ្ញុំចង់មកនេះมามาไមួយទៀតទៅនេះជាចង្រិតទៅសាច់សខ្ចីហ្មងទៅបោះនេះជីកទៅចុះទៅពូនេះមួយណានេះ